សួស្តីបងប្អូនទាំងអស់គ្នាបាទថ្ងៃនេះខ្ញុំចែករំលែកក៏ដូចជាចង់បង្ហាញបងប្អូនទាំងអស់គ្នាពាក់ព័ន្ធជាមួយនឹង lock screen លើ iPhone អញ្ចឹងបងប្អូនយើងខ្លះគាត់ឆ្ងល់ឬក៏គាត់ចង់ដឹងថាតើយើងកំណត់នៅ screen lock យ៉ាងម៉េចមានន័យថាកញ្ចក់នៅ iPhone របស់យើងហ្នឹងវាបិទលឿនអញ្ចឹងណាឧទាហរណ៍ថា30វិនាទីវាបិទព្រឹបអញ្ចឹងគាត់ប្រើប្រាស់នៅក្នុងការងាររបស់គាត់ចង់បើកបានយូរឬកំណត់5នាទីឬក៏មិនឲ្យ lock សោះប៉ុន្តែមិនឲ្យបិទ screen កញ្ចក់ទូរស័ព្ទសោះហ្នឹងព្រោះគាត់មានការងារក្នុងការផ្ទៀងផ្ទាត់នៅកិច្ចការរបស់គាត់នៅលើទូរស័ព្ទ iPhone ហ្នឹងអញ្ចឹងវាពិបាកក្នុងការយកដៃយកមកប៉ះនៅលើ screen ហ្នឹងដើម្បីកុំឲ្យវារលត់អញ្ចឹងយើងមានវិធីសាស្ត្រនៅក្នុងការកំណត់ផងវាអញ្ចឹងណាបាទជាដំបូងយើងចូលទៅកាន់ setting បាទបន្ទាប់មកវាចូលមកកាន់ត្រង់ចំណុចនេះអញ្ចឹងយើងចូលទៅកាន់ពាក្យថា display and brightness យើងចូលមកដល់កន្លែងនេះយើង scroll វាចុះមកក្រោមហើយយើងនឹងឃើញពាក្យថា auto lock កន្លែង auto lock នេះបានន័យថាគឺជាកន្លែងដែលយើងកំណត់ចង់ឲ្យវា lock screen នឹងប្រហែលនាទីនេះ30វិនាទីបាទ1នាទី2នាទី3នាទីឬក៏យើង select យក never នេះមានន័យថា screen ទូរស័ព្ទរបស់យើងអត់រលត់ទេលុះត្រាតែយើងបិទវាអញ្ចឹងណាលុះត្រាតែយើងនឹង lock screen វាអញ្ចឹងវាអត់រលត់ទេអញ្ចឹងវាងាយស្រួលដល់បងប្អូនខ្លះដែលគាត់មានការងារជាមួយនឹងទូរស័ព្ទគាត់ត្រូវការផ្ទៀងផ្ទាត់នៅកិច្ចការរបស់គាត់ចង់ lock screen ទេអញ្ចឹងបើ lock screen វាគាត់ត្រូវយកដៃយកមកប៉ះដើម្បីបើកវិញអញ្ចឹងវាខាត់ពេលរបស់គាត់អញ្ចឹងណាបាទអញ្ចឹងមួយទៀតក្នុងលក្ខណៈពិសេសមួយទៀតដែលពួកគាត់ជាលក្ខខណ្ឌពិសេសនោះពួកគាត់តែងតែចុចកន្លែងនេះកន្លែងរូបនេះដល់ពេលយើងចុចអញ្ចឹងមកវា save battery កាលណាវា save battery កន្លែងនេះគឺវាអូតូបាទទៅ30វិនាទីគឺបិទហើយអញ្ចឹងណាដោយសារតែវាសន្សំចៃថ្មអញ្ចឹងកន្លែងហ្នឹងគឺវាបិទអូតូហើយអញ្ចឹងនៅពេលដែលប្រើប្រាស់ទូរស័ព្ទបងប្អូនកុំ save បាទកុំ save កន្លែងនេះបើសិនជាបងប្អូនមិនចង់ឲ្យ screen ទូរស័ព្ទរបស់បងប្អូនបិទណាហើយយើងបើកវាវិញមកអញ្ចឹងនៅពេលបើកវិញវាលោតទៅកន្លែងសភាពដែលយើងកំណត់វិញអញ្ចឹងណាដូចជានេះយើងកំណត់មិញគឺ never បាទអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែកជូនហើយកន្លែងនេះបងប្អូនចង់បើថាវាជឿភ្នែកពេកក្នុងការប្រើប្រាស់បងប្អូនដាក់តាកមកហើយវាចេះមកវាស្រួលភ្នែកយើងដែរអញ្ចឹងណាបាទអញ្ចឹងដាក់ like យើងមកវាភ្នែកយើងក៏វាតាមហ្នឹងអញ្ចឹងណាបាទអញ្ចឹងបងប្អូនដាក់ដាអញ្ចឹងមកយើងស្រួលប្រើហើយភ្ជាប់ជាមួយនឹងផងដែរបើសិនជាបងប្អូនយើងចង់សន្សំចៃថ្មបាទបងប្អូនចូលទៅកាន់កន្លែងនេះមួយខ្ញុំប្រាប់កន្លែង general បន្ទាប់មកបងប្អូនមកយកពាក្យកន្លែង background app refresh នេះបាទហើយបងប្អូនកន្លែងនេះបងប្អូនយក off មកណាជាធម្មតាវាចេញកន្លែងនេះវាចេញចេះអញ្ចឹងណាអញ្ចឹងវា load អាកន្លែងនេះពណ៌ខៀវនេះ load ចេញទាំងអស់អញ្ចឹងណាបាទអញ្ចឹងខ្ញុំកំណត់កន្លែងនេះ off តែបើសិនជាបងប្អូននេះដាក់អានេះមែនប៉ុន្តែបងប្អូនទាញបិទអាថ្មកន្លែងនេះអាថ្មកន្លែងនេះកន្លែងហ្នឹងក៏វាបិទអូតូដែរវាសំចៃឲ្យយើងស្រាប់អញ្ចឹងនៅពេលដែលចិត្តអស់ថ្មបងប្អូនចុចកន្លែងកូនសោនេះមកណាដើម្បី save ថ្មយើងបានប៉ុន្តែវាប៉ះពាល់ដល់ការធ្វើការរបស់យើងដែលយើងចង់turn on screen ណាបាទអញ្ចឹងខ្ញុំបើកវាវិញអញ្ចឹងខ្ញុំមានប៉ុណ្ណឹងសម្រាប់ចែកជូនបងប្អូនសង្ឃឹមថាបងប្អូននឹងយកទៅប្រើប្រាស់ទៅមានប្រយោជន៍បាទហើយបងប្អូនកុំភ្លេចពាក្យចុចពាក្យ subscribe បាទនៅលើchannel របស់ខ្ញុំហ្នឹងដើម្បីបងប្អូនទទួលបាននៅវីដេអូថ្មីបន្តទៀតទៅពេលដែលខ្ញុំផុសទៅបាទវីដេអូថ្មីផុសទៅគឺបងប្អូនទទួលបានមុនគេអញ្ចឹងណាបងប្អូនបាទអញ្ចឹងអរគុណសម្រាប់ការទស្សនាវីដេអូនេះហើយជួបគ្នានៅពេលក្រោយទៀតបាទអរគុណ